បាទនេះគឺជាសកម្មភាពប៉ូលីសមុននេះបន្តិចគឺថាវេលាម៉ោង11និង11ជាងថ្ងៃទី12នេះហើយយើងឃើញថាប៉ូលីសរដ្ឋបាលភៀសបានយកម្ដាយឃាតករឈ្មោះថាជួបសម្លាប់ដែលអគ្គស្នងការនគរបាលជាតិបាទក្រសួងមហាផ្ទៃបានចាប់គេអាដាមជួនសវណ្ណបានចាប់បានគឺថាប៉ូលីសនៅស្រុកភូមិនេះបានយកប៉ូលីសបានមកយកហើយក៏ឃើញមានជួបជុំគ្នាឃើញមានអ្នកជួបជុំគ្នាឃើញមានអ្នកសួរចម្លើយម្ដាយឃាតករដែលបាញ់សម្លាប់លោកបណ្ឌិតកែមលីហើយខ្ញុំនេះខ្ញុំបើកឡានពីក្រោយហើយដល់ពេលខ្ញុំទៅដល់កន្លែងប៉ុស្តិ៍អំបញ្ញមិញឃើញថាគាត់មិនបាននិយាយគឺថាផ្អាកការកត់ក្តាស់ផ្អាកបាសួរអីទាំងអស់គឺថាយើងឃើញមានប៉ូលីសហើយនឹងដូចជាមានខាងសមត្ថកិច្ចនៅទីនោះហើយគាត់ក៏សង្កត់ឲ្យយើងមកសម្ភាសគាត់ឲ្យភ្នាក់ងាររបស់យើងភ្នាក់ងាររបស់គាត់មន្ត្រីនគរបាលប៉ូលីសប៉ុស្តិ៍រដ្ឋបាលហ្នឹងដប់ម្ដាយឃាតករហ្នឹងមកឲ្យខ្ញុំនៅសម្ភាសមកសម្ភាសនៅផ្ទះរបស់គាត់ហើយយើងបានសួរគាត់នេះក៏គឺសកម្មភាពដែលគាត់កំពុងតែជិះយើងជិះឲ្យលឿនតិចទៅយើងបើកឲ្យលឿនទៅតន់តិចបើកឲ្យលឿនទៅដើម្បីគៀកយកគៀកប៉ូលីសកំពុងដប់បាទនេះគឺជាដប់ម្ដាយឃាតករជួបសម្លាប់នេះតែម្ដងបាទនេះម៉ូតូប៉ូលីសឡាលេខនោះបាទខ្ញុំបាទសានប៊ុនធឿនបាទដែលជាចាងវាងកាសែតបាទស្នេហាជាតិបាទឥឡូវនេះខ្ញុំបានមកដល់បាទផ្ទះបាទរបស់ម្ដាយដែលអគ្គស្នងការនគរបាលជាតិបានចាប់ឈ្មោះថាឃាតករដែលបាញ់សម្លាប់លោកបណ្ឌិតបាទកែមលីនេះគឺឈ្មោះថាជួបសម្លាប់បាទហើយឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ផ្ទះហើយជួបជាមួយនឹងម្ដាយរបស់គាត់យើងចង់ដឹងអំពីសាវតាជីវប្រវត្តិខ្លះអំពីឃាតករដែលបាញ់ស្លាប់លោកបណ្ឌិតបាទកែមលីបាទតើរឿងដើមចមបែបណាបាទដូចគេមានបណ្ដាញសារពុយមកផ្សាយថារឿង$4000បាទហើយមានគេធ្វើអីគេអ៊ំនឹងជួបនេះទូនេះប្រៃពុនគេដែរអត់អីទេភូមិហ្នឹងអ៊ំទេអត់អីទេគេទៅគ្នាទៅតាមរត់ថ្ងៃដែរទេមិនរងថ្ងៃគប់ថ្ងៃនេះអីចង់បានដីជាអ្នកអ៊ំគ្រប់បាទប្រយ័ត្នគេមករករឿងខ្ញុំទៅអ៊ំខ្ញុំជួបខុសត្រូវបាទអរគុណឥឡូវខ្ញុំបាទសូមសភាជាមួយនឹងអ៊ំតែម្ដងបាទខ្ញុំរៀនជាមើលខ្លាចសុវត្ថិភាពដែរណាអ៊ំលោកគេធ្វើរឿងទៅអីអ៊ំអត់អីបាទអ៊ំខ្ញុំសូមជម្រាបសួរអ៊ំតើមានអ៊ំឈ្មោះអ្វីដែរអ៊ំបាទសូមអគ្គចាប់គាត់ដែរអ៊ំឈ្មោះអីគេអ៊ំឈ្មោះអេកតាប់បាទអេកតាប់ចាបាទអ៊ំមានអាយុប្រហែលឆ្នាំហើយអ៊ំអាយុនេះ64អាយុប្រហែល64ឆ្នាំហើយភូមិនេះអត់អីណាអ៊ំមើលដូចជាមានគេទេខ្មិចទៅភ័យក្នុងតាស្ងៀមគេឡូឡាហ្មងគេឡូឡាតាចាស់អីមកយកអូបាទចាអ៊ំអាយុប្រហែលឆ្នាំនេះអ៊ំអាយុ64បាទអ៊ំភូមិនេះគេហៅភូមិអីអ៊ំគេហៅភូមិទន្លេសឃុំនគរភាស្រុកអង្គរជុំណាបាទឃុំនគរភាបាទដូចឃើញអ្នកយកមកខ្វែវមកអ៊ំមានយកខ្វែវទៅភ័យខ្វែវអីក៏មិនទៅភ័យមិនទៅកាប់តាពីស្ពះទេធាឲ្យចូលមើលតើណាចូលមើលតែហុយទេម៉ែថាំអីបាទអ៊ំខ្ញុំខ្លាចពីសុវត្ថិភាពខ្ញុំបាទតខ្លួនដែរចាខ្ញុំមើលទៅដូចថ្ងៃនេះដែរឡូឡាឃើញមកឡូឡាអញ្ចឹងខ្ញុំភ័យទេខ្ញុំប្រាប់ថាធ្លាប់ឡូឡាតែចេះមកងាក់តែចេះបាទ
người cái mày chụp hình trong xua tha để tha ông mơ tu đôi tha cơ khơi này đôi tha khơi kịp sai tam tu tam Facebook ấy đã là cồn chung tha chụp sầm lấp hay là pe khơi được bốn cái prap nhà ram nhà mày thế ram để ập bài trong dục trong ngày dục lần để mình luộc bạo mình hơi mà đinh chỉ cồn thơ biệt như cái men để khơi cồn là nó khơi chặt ô vết tận nhiệt chặt nhomก็เด็กก็มันหลวดเตะหกใบมันเกิดมีคนเจ้าต้องเอาประมาณเนี่ยเมียนดับเนี้ยมีดับเนี่ยจ้าบ้านให้ขนมนู้มีใส่ประมาณประมาณปรามใส่ปรามให้เลยถ้ามีครูซาปีจ้าเนี่ยเด็กประเดี๋ยวมุนนูรัดจอคนยมเราตุ้ยกันโยประเดี๋ยวเจียนูไปช่วยเจมโกนทอมก็ดับไปอยู่ตัวก็ประเดี๋ยวยมชื่อเงาเป็นยมเธอบอลด้วยฮะประเดี๋ยวกรอยนะประเดี๋ยวมุนกินเราจันหนูเองเนี่ยเอาเนี่ยอะไรทำมันนะน้องหนูเองให้ใครมาบ้านมาเมียนครูซามวยเตียดจ้าชั่วโมงไอ้ชั่วโมงเนี่ยเฮาหับบ้านโกนใส่ประมาณนี้บ้านโกนใส่ปีเนี่ยปีแต่ปีอายุทมเอาให้นะจ้าทมเอาได้เอาให้เป็นครูซาเอาให้จ้าให้รอทั้งไงเตวัดเตวาจ้ายมเตวัดยมตอนเราเด็กเราจำนวนผมใบยุบผมใบงานจินเดียกดลูกเด็กสมาวบาดจังได้สำเร็จผมเปะได้เอาปะนี่เติมได้เจอมาปีนี่เบิดบาปีวอดเตบาสำเร็จทั้งไงที่ดอกปีทั้งไงได้ไงกี่ไงได้ไงเกี้ยไงเซลบาไงเซลบาขยมก็จูนมาได้ขยมบานเตวัดเตไอได้จ้าบาดขยมบานจองสู้พองได้ทาโกนต่างประกอบมกระบอไว้ได้ก็บอเธอแสดงให้เธอกรรมกรกีได้ปีอัดปุยนะขวักคัดเธอกรรมกรเฮ้ยกาสินองเด็กเธอเตี้ยยาเองโกนยมบาดไอ้เจ้าขยมจองสู้ทาไปทำเมียนชั่วโมงน้องบีโต้ได้ชั่วโมงโกนได้ทาเกทาบันสำหรับลูกมันเด็ดแกมเลยนั่งชั่วโมงปิดประกอบชั่วโมงชั่วโมงเอือดอ่างอายุประมาณชั้นน้ำอายุแสบบุญให้จะโกนตีประมาณตัวโกนตีมวยจะโกนตีมวยตาจะรักเอือดอ่างนั่งจะรักนี่มันเม่นกี่เราไม่เจอน้องสอนเอาโตเอาน้องกันยังมาเข้าเทะทำก็ดุดิไม่ไหนมันอ้อยเตะเนี่ยสอบเนี่ยอ้อยแก่ตัวเราเรื่องกี่แก่ตาโจดจัดมันนี่จะให้นาไกลกราตัวเนี่ยตัวน้องอ้อยเนี่ยน้อยนะตัวเนี่ยตัวน้องปีใบเนี่ยตัวกับบ้านก็แก่น้อยตัวเนี่ยไกลกราเนี่ยเวทเนี่ยนะบางปีเลยแก่นี่ก็ยังมาบ้าจัดโดนนึกเวียมันเคยบาดจ้าชั่วโมงเอือดอ่างนั่งมีชั่วโมงกราวไอ้มวยเตี๋ยวแต่อันนี้ไอ้กี่จากก็ยังมันเด้งเดลกี่ละเด้งเด็กเมนูกมันตัวตามกีมทัดจ้าบาดหน่อยให้เจ้ามาขยมบาจองสู้ทำไมท่าตะจะโกนปิดขมิ้นเชี่ยมันโคกคือไปใส่ได้เลยท่าทรอบูโลกหรอบูโลกอัดเมียนโคกคือไอเต้ตัวท่ามันเวียบานแต่เมือเงาบานอ้อยกี่ซีใช่ไหมเวียเมียนตัวโคกคือเธอบานมันในอัดเมียนซะนี่ส่วนเนี่ยสอบเต่ายังมันถ่าไว้ตีให้เจ้าการรีบจอมได้รีบจอมปนเอานั่นการนั่นปนดาวกันนั่นช่วยช่วยโอ้ยมีคลิปยังไม่เราเบิกนะเนี่ยยังเราใจไหนที่บ้านตัวที่เรากินได้สมองก็ที่ตัวตะไคร้ชั่วโมงมีเยินเรานึกเคยเหยให้โกนประมาณโกนมวยชั่วโมงให้บ้านเรียบกาเด้ปนดาวนั่นจ้าเนี่ยบ้านปรานแต่งตัวกระเซ็นอ้อยนั่นเองบ้านให้กรอยม้าลือท่าตะบูจ้าตะบูลือท่าบูนวัดกระไลนี่ที่โปรเมียนปัดเด้อจ้าบูวันประมาณแค่ได้นกระไลวันประมวยแค่ก็ดาโรเด็กยิ่งปุ่งซัวไอ้พวกนี่ซัวยิ่งใจเองค่ะเนี่ยลูกโกนนี้บัวบ้านประมวยแค่ก็โรเตียงให้นางมาซินบมติสวยตัวด่านางวัดเต้าลูกอัดโจเกียลูกวัดตัวด่านางวัดนะกระสังวัดนะเราอัดโจเกียแล้วก็โกนนี้ซ้ำเราวัดโบวัดบ้านมันชนะผมบ้านเนี่ยปีชนาม
bàn beach nằm ចា hay cho ông đây là thay này đây là rồi tháng đây mà nấu chỉ mà ông đây mà nấu cho mình để tha ទេកូនខ្ញុំដែលសឹកមកកូនដែលនៅនេះទេនៅតែអង្គភៀកនេះគេធ្វើមីបឋានទេណា ធ្វើ នៅក៏នៅជាមួយគីអង្គភៀកឯនោះឯងខ្ញុំនេះគឺថាយូរមកលេងម្ដងចេះណា ប៉ុន្តែបរិស្ថានហ្នឹងបរិស្ថានអង្គការក្រៅរដ្ឋាភិបាលទេឬក៏បរិស្ថានបរដ្ឋយើង ខ្ញុំមិនបានសួរខ្ញុំបានដេញ បាទ មិនបានសួរបើសិនតែខ្ញុំដេញថាចាញ់សួរបើមិនមែននេះរដ្ឋាក្រៅពីកម្ពុជាយើងទេបានញ៉ាំណយអុយយកមកអុយនោះមែនណាមិនណយក្របខណ្ឌទេគឺណយអង្គការចាអញ្ចឹងមានន័យថាអង្គការបរិស្ថានទេមិនមែនជាបុគ្គលិកបរិស្ថានរបស់ស្ថាប័នរដ្ឋទេអញ្ចឹងចាអង្គការបរិស្ថានចាខ្ញុំវាមិនដេញណាកូនបាទហើយអញ្ចឹងអ៊ំខ្ញុំចង់សួរអ៊ំថាដល់ពេលចុះលើថារៀបការសែនប្រពន្ធក្រោយហ្នឹងសែននៅថ្ងៃណាសែននៅថ្ងៃទី5លុយទី5ខែអូទី7ខែ5អូនោះហើយចាប់ដើមសែនហ្នឹងនៅថ្ងៃទី7ខែ5ខែ5ចាក៏តំបាន2ខែចាហើយប្រពន្ធហ្នឹងអ្នកភូមិផងលបងនឹងដែរទេនោះនៅអង្គភៀសអូនៅអង្គភៀសចានៅនោះឯងទឹកនៅនោះប្រពន្ធហ្នឹងឈ្មោះអីតើអ៊ំឈ្មោះដើមសៅស្គរយ៉ាមែនណាលេបថាឈ្មោះអីឈ្មោះមីហួតបាទហើយលើថាមីម៉ាយកូនម៉ាកូនមួយបាទកូនមួយចានោះឯងក៏វាមិនដែលសៅស្គរខ្ញុំដល់ពេលស្រឡាញ់អញ្ចឹងមកប្រាប់អ៊ំថាម៉េចដែរថាម៉ែខ្ញុំអុយមកឯងចូលទៅទន្អីកូនពីអ្នកគូភាគាត់ថាទៅថ្ងៃណាម៉ែឯងលូថ្ងៃទៅក៏ខ្ញុំក៏រកពីមួយរាប់ថ្ងៃគឺទៅថ្ងៃនោះក៏ខ្ញុំទៅឯងខ្ញុំទៅក៏ទៅពីអ្នកធានភូមិទៅក៏គេបងប្អូនម៉ែឪពីម៉ោងពីរួមចំទៅគេថាសួរថានេះចូលទៅលេងថាខ្ញុំមកដល់ខ្ញុំថាចេះខ្ញុំម៉ូនេះគេថាខ្ញុំនឹងដៃមានទេអានេះកាច់លឺអ្នកកូនហើយខ្ញុំសុំផ្លូវដើរចិនដើរឡើងមកសួរកូនចេះណាទៅក៏អ៊ីនោះថាសួរទៅនេះបថាទៅហើយខាន់ឡានយកបណ្ណាវថាយកពីខ្ញុំច្រើនក៏ខ្ញុំមានគេក៏អានេះគឺគាត់ថាយក1300ក៏កូនក៏រោឲ្យស៊ីបាន1300ទៅក៏គិតសែនឯងឥឡូវបើគិតតែឥឡូវនេះបានទៅតែ2ខែទេចាមានន័យថា2ខែហ្នឹងពេលគេសែនហើយហ្នឹងគេនៅតែផ្ទះប្រពន្ធគេរហូតចានៅតែរហូតនៅផ្ទះប្រពន្ធគេរហូតចាហើយចុះដល់ពេលចាប់ពីមានរឿងដែលគេចាប់បានប្រកាសថាជាឃាតករឈ្មោះដែលកូនអ៊ំឆ្លើយថាជួបសម្លាប់ហើយនឹងដែលគេប៉ូលីសសួរថាហើយឈ្មោះអីឈ្មោះជួបសម្លាប់ហើយឃាតករដែលថាបាញ់សម្លាប់លើលោកបណ្ឌិតកែមលីដែលជាអ្នកដល់ល្បីល្បាញរបស់ប្រទេសកម្ពុជាហ្នឹងហើយអ៊ំដឹងនៅពេលណាខ្ញុំដេញដែលថ្ងៃគេដាក់ទូទាស់ក៏ខ្ញុំមើលនឹងនេះបាទថ្ងៃដេញមកម៉ានខ្ញុំបានមើលឲ្យខ្ញុំភ័យមើលឃើញកូនក៏បាក់ស្មារតីតែឃើញថាមុខហ្នឹងមុខកូនបកាត់ហើយកូនហើយចំណាំបជ្រុយចាជ្រុយក៏ធៀមហូរហាមក៏ចាំដាក់ចេះទៅកូនប៉ុន្តែបើឈ្មោះហ្នឹងគឺមិនមែនទេឈ្មោះនោះគេដាក់ខ្លួនគេធ្វើធានធ្វើអីគេហៅតែគ្នាគេខ្ញុំហៅតែឈ្មោះកណើតែចាស់ឯងបាទចុះកន្លងមកកូនអ៊ំដែលថារយៈពេល2ខែចុងក្រោយអាសែនប្រពន្ធនឹងមានបានតំណែងតំណងជាមួយអ្នកណាទៀតដែរទេវាមិនតំណែងតំណងវានៅតែនោះឯងវានៅតាំងគោភ័ក្រនៅតែផ្ទះប្រពន្ធតំសែនហ្នឹងចានៅនោះឯងហើយប្រពន្ធនឹងមានមុខរបរអីតអ៊ំមុខរបរគេលក់សាច់គោសាច់ជ្រូកសាច់គោសាច់ជ្រូកចាលក់ចឹងទៅចាហើយចុះពេលហ្នឹងគេឈប់ធ្វើបរិស្ថានហើយនៅទេគេได้ឈប់ឯណានៅតែធ្វើអង្គការបរិស្ថានដដែលចានៅតែធ្វើបាទហើយចុះអ៊ំគិតថាឮកូនអ៊ំថាប្រកាសថាមានលុយ$3000ឬថាឆ្លើយចម្លើយប្រាប់ថាលោកកែមលីហ្នឹងបានខ្ចីលុយចំនួន$3000មិនសងមួយឆ្នាំហើយបានគេបាញ់បានកូនអ៊ំហ្នឹងបាញ់គេហើយអ៊ំជឿថាកូនអ៊ំមានលុយប៉ុណ្ណឹងដែរទេរឿងនេះណាលោកក៏ដែលនៅណាប្រាក់មានមែនឯងលោកទៅតាក់តងពេញទៅណាយនោះឯង
men pan tak dalat ki cai oi nhưng mà đỉnh mà bờ lu đỉnh con lu tan ta lu nhưng mà đỉnh tên mà lu tan nó spray một tầng đây mà man ta oi nhom can lui để tha che na này khơi nằng thang tu cái tàu thà tàu bình che cái khơi lui mà thang tuก็ได้กี่กระเตือกแจงยังเคยนั่งก็นอกจำเสืออ่ะจากก็ต้องถ้าต้องเป็นก็เป็นชาอ่อนมาแจงแจงมาเป็นไทยบ้านประเมืองตัวเตะเมตะเตะประในสิบกี่เตะ ปัจจัยอมกิดมือตั้งบ่อมมือตั้งอมมือตั้งคนอมมือตั้งอาจโดยท่าอาจดัดตามจัดคนอมมาได้อมสกัวแล้วอาจได้จัดบังกี่ที่ทำมืออมตีnhom tam nhom này sinh ít con nhom mình hiền thì nay ta tược này linh sợi để hiền bảnh nà đó này cái mèo sâm bầm đây hay lưu thắt lót thôi thì hiền thì hiền thơ bị sâm mai ảng co để vay kia kinh cung nữa nè có chộp hơi thơ thì hiền cả sâm mai bột nè bà tăng tiền giúpประมาณnày khôngอายุตั้งปีเลยรับเปิลชนะเป็นมาเที่ยวมาดองได้อยู่กับเพลิงอยู่มากับริมสุวรรณได้กับริมกับไฮนะอัดได้เสาโมตีđể thư ca nó tấu kỳ miền nhà tấu có kỳ bànประไว้ที่เราลินทั้งน้องยมก็คือน่าเลยเอาที่นี่ตấuต้องโกนได้น้อยเศร้าโม่ตีเพลิงก็กินได้ก็อ้อยโยโม่บัดจังโกนอมต่างอ้อเมียนเนี่ยเธอจะเห็นมาประมาณเนี่ยเธอใบเนี่ยน้ำซุปมันเองใบเนี่ยจ้าตอนนี้ในที่เธอเห็นตึ้งในกระบาลเจตโตบานปลอกที่จะนกไปต้นแดนไทยปัจจัยอมเมียนพลายจะเป็นเลยโกนอมบานแซนแบบปนจะเป็นปีคายเนี่ยโหดอกไงตีผมเปิลคายปลามาแล้วไงตีผมคายผมเปิลเลยเนี่ยคายผมเปิลแล้วเลยถ้าปีคายมันได้โกนอมเป็นพลายที่เขาลองมาได้กับปงแต่รู้นะปีคายแบบปนต้องเป็นพลายถ้าเมนูขนมปิ้งกิเตะตรงเตอซาช็อกลางกับลางขนมปิ้งด้วยสู้นี่มาดิ่งปยมหนึกช่างบ้านจะสู้ปนกี่ละเนี่ยสู้ปนกี่ตัวบัดทานยมในหนึกช่างจ้าcon thì mỗi thời điểm mua ấy bạn con tí mua cho em con tí pi cho khô nâu prum đen Thaiจะเห็นแม่ยิงไงพอกินนกกาเปียนกาเปียพรมแดนสับไปเหี้ยเนื้อสับไงเนี่ยต้มเต้าอะไรโมลินเจ็บฟังเลยได้ก็จะต้มใบไงนี่นะใบไงยังนี่สิจ้าใบไงนี่รันเล่งทับบางเวียเอาคืนหนังตีกดเวียเอากระดาษตีสับเจ้าบาทจังไอ้กี่ชั่วโมงอ่านไหมยังcon ông mặc bong cái này khiết có đấy mua áng nắng miền này tha thưa hiền và nó chọc hai cái lò màu đang bị đậm bơi nam chọc nam nào mày xuân nhầm đẹp đỉnh tê nhưng cái nằm đẹp bam bạn thấy cho chồng p là tí pí để thằng nào dạy về tầm mà lên bay ngày nữa nà nó bạn tí pí cho em ướt em tí pí nó cứ lớn phụ thưa hiền thầm nào thưa hiền thầm nào này cái nặng bạ phải chỉ chuẩn nhìn này em nấu cà phê prom đèn dạ bạn tay mau lên thế đã vôกับเพลิงvậy mà thếได้ได้กันเต้แต่เราไปเคยบองบังกันยังมือตามตู่สับเคยยังไงมาแต่มาบ้านไปไงนะทำไมเด้อเรียกทันเจแม่เองกุมกึศอันนี้ตามตะวางเต้ากระโดดเขายับตามตะเกียบเต้าแม่เองกุมกึศเรียกทันเจคนยังงานจัดรอน่ะแต่ตัวเธอบาดเธอคุณนาแต่ตัวจีแต่ชานาเต้คนอมก็ตะโกนอมมือเต้าไอ้เกลือบุงด้วยตะเกียบปักคอมบังโลแกมอะไรที่เมียเนี่ยปีกร้อยอมกึศจังไงยุ่งกึศเลยจ้ายุ่งกึศท่าว่าเมียนตีปังคำเมียนตีตัวเธอจากบันมันเล่นลงเล่นเธอแจ่นะคนจ้านี่เด็กสีกร้อยแจ่ก็ยมชากันเล่นนะคอโอ้ยเมียนนากิลาลุมโอ้ยแจ่จังนะตัวกับอันที่โกนยมเธอเทตะกอแจ่ยมก็บาดเจ็บบ้านน้องนี่มันยมทุกใบทำไมเด้งทะเลตะกี้ตัดมีเตียนมันอันอ้อยเธอแจ่เต้แม่นักโกนเลยคนเองประจานามือแม่นักจังเธออ้อยเธอจังนะอย่าจำพวกมันเดี๋ยวđể cái hai ôm tơ mấy những bài chơi màuประมาณตอนนี้hai tơ nữa mà đất rồi tơ con quy lên thật tự lên cho cái xua này tham mì kỳ này mồm mình được đời tao nó màu bị phun pin nhé để khăm của mấy nhưng mà mì nó màu bị phun pin dạ cái này để vẹn này để quỳ khoảng mì mà hơi chạy giật xa kì bằng những đỉnh xuồng quy xuồng tay xuồng thành tay thà ống nhà rằmយ៉ាងណាខ្ញុំមានអារម្មណ៍មានអីនៅកូនចេះតែគិតហើយដែលខ្ញុំនិយាយត្រង់ទៅក៏ដែលខ្ញុំមិនបានកូននោះនៅជាមួយដេញវគ្គភ្នើខ្ញុំប្រាប់ឲ្យដេញណា
này tao nấu tay cô theo tao nhưng mà đinh vậy nợ cô là ram cô là mày cái nhưng mà đinh chết tao nè mà đinh thế mày cợt cô này này nè ដល់ពេលមិញហ្នឹងខាងមិញខាងដូចជាប៉ូលីសខាងកងអង្គរៈហ្នឹងមកពីភ្នំពេញទេ ចា គាត់ជាប៉ូលីសទៅហ៊ានមិញហ៊ាន ទេខ្ញុំមិនបានដេញណាទៅឃើញជី ប៉ុណ្ណឹងគាត់មកពីភ្នំពេញ ចា ហើយប្រហែលអ្នកមកភ្នំពេញមិញ អូអត់ទេនៅឡាន2ណានៅក្នុងនេះខ្លាំងទៅនៅក្រៅ អញ្ចឹងឡាន2ហ្នឹងសិនតែមកពីភ្នំពេញទាំងអស់ទេ មកពីនោះអេងគាត់ ហើយបានសួរអ៊ំហើយនៅសួរអ៊ំ សួររួចលសួរតែមិនធូរក៏មក បាទ ថាហើយអើយអ៊ំទៅប្រុសគាត់មិនបានសួរប្រធានគុំប្រធានអើយប៉ូលីសដែលគុំនៅក្នុងគុំនេះណាសួរទៅគាត់ថាសួរកូនសួរគាត់មេគាត់មិនដែរដេញអុយទៅតាវត្តទេគាត់ទៅតាអីវត្តអីវ៉ាទៅក៏វាមិនដេញវាក់នៅមានឯងចេះទៅសួរតែបន្តិចគាត់អុយមកទៅចូលប្លុកបន្តិចក៏គុំនាងទៅក៏អុយមក បាទឲ្យមកតែម្ដង ចាអុយមកតែម្ដងគាត់ថាមើលទៅសួរក៏វាមិនដេញវាក់នៅអុយគាត់ ប៉ុន្តែអ៊ំតាមមើលកូនអ៊ំប្រហែលជាគេបច្ចេកគេជួលឲ្យកូនអ៊ំបាញ់តែម្ដងតាមមើល ទេតាមមើលយៈតាអាវៈនឹងដេញកូនអើយកូនខ្ញុំមិនដែរទៅធ្វើទេនេះនៅនឹងនេះមកខាក់ជីវិតប៉ុន្តែវាបាននៅជាមួយណានៅពោផ្ទះក៏វាមិនបានទៅធ្វើចោះមិនដែរលឺតែនេះណាថាចេះណាក់ណាទៅក៏ម៉ែថាល្មិចកូនអើយ ហើយចុះអ៊ំមានកម្រងទៅមើលកូននៅភ្នំពេញទេ ទេខ្ញុំមានប្រាក់មានអុយខ្ញុំបានហ៊ានទៅទេខ្ញុំបានទៅទេខ្ញុំសុខចិត្តនៅនេះឯង ចុះបើសិនជាមានអង្គការមានអីណាគេយកអ៊ំទៅទេ ទេខ្ញុំមានប្រាក់ចាខ្ញុំហ៊ានទៅទេ បើសិនជាគេឲ្យលុយទៅមើលកូនចេញសហុយឲ្យបាយទឹកអីផ្ទះស្នាក់នៅអីទៅទេ អានោះមកគេអុយក៏ខ្ញុំទៅបើគេមិនអុយក៏ខ្ញុំមិនហ៊ានទៅទេបើទៅឃើញកូនយ៉ាប់ក៏ខ្ញុំវេទនាហើយបាក់ទៅឃើញល្អជាងបានឃើញល្អជាងមែនណានាងឃើញកូនមែនណាខ្ញុំតែទៅឃើញកូនកៅនេះមិនខ្ញុំមិនចេះណាផ្លាត់ជាងរសោសគុះនោះណាដែលខ្ញុំទៅនៅដើរតាវត្តនៃជំនះតាវត្ត ប៉ុន្តែកូនអ៊ំប្រហែលជាបែកពីប្រពន្ធនៅភៀននេះប្រហែលថ្ងៃបាន បានតែទៅសួរកូននេះនោះខ្ញុំអត់ដឹង បាទ ខ្ញុំមិនដឹងខ្ញុំទៅមកពីវត្តនោះឯងទៅនៅវត្ត8 9ថ្ងៃណាទៅមកក៏លឺអាជីគេប្រាប់យោកូនហ្នឹងមិនចាស់ម៉ែខំកសាងសាលាពហិយឲ្យកូនបានសុខសប្បាយទាំងអស់ដល់ចេះថាអ៊ំថាល្មិចកូនតែគេមិនដែរនៅខាងទៅអ៊ំថាអ៊ំមិនដែរនេះអូនឯងថាអ៊ំលាក់ថាអ៊ំអុយហ៎អានេះឯងថាល្មិច អត់ទេអ៊ំខ្ញុំគ្រាន់ជាអ្នកកសែតទៅអ៊ំគ្រាន់តែការស៊ូអ៊ំគ្រាន់តែខ្ញុំជាអ្នកកសែតទេ ចា អ៊ំសួរយ៉ាងម៉េចក៏ខ្ញុំសួរមិនក៏ឆ្លើយខ្ញុំក៏មិនមានការបង្ខិតបង្ខំណា ចាហើយ ក្នុងនាមខ្ញុំជាអ្នកកសែតខ្ញុំសួរថាអ្វីដែលខ្ញុំចង់ដឹងអ៊ំណា ចា បាទហើយដូចខ្ញុំមកខ្ញុំពាក់កាតខ្ញុំត្រឹមត្រូវទេណាអ៊ំណាបាទអញ្ចឹងប៉ុន្តែតាមមើលអ៊ំប្រហែលជាបើសិនជាចិត្តកូនអ៊ំវិញអ៊ំគិតថាប្រហែលជាក្នុងចិត្តណា ក្នុងចិត្តបើតាមក្នុងអ៊ំវិញជាម្ដាយអញ្ចឹងគាត់ថាប្រហែលជាកូនមិនអាចដាច់ចិត្តបាញ់ដូចខ្លួនឯងប្រកាសជា ឯងប្រកាសចាស់ទេកូន ប្រកាសជាមានគេ នោះឯង ប្រកាសជាមានគេជួល ចានោះឯង អ៊ំគិតថាគេជួលទេ ទេខ្ញុំគិតអត់ផងនេះហើយ បាទ បើមិនដឹងពីកូនណាមិនមែនស្រកមិនមែនស្រែខ្លួនឯងកូនទៅខំអុយកាន់ណាវិធអុយគេអុយប៉ុណ្ណាក៏កូនទៅមិនយកទៅប្ដូរនេះបើចិត្តម៉ែណា បាទ ថ្មីទៅធ្វើចាម៉ែស្នោះ បើថាអ៊ំសំណូមពរចង់ឲ្យរដ្ឋាភិបាលបើដូចជាគណៈបកសង្គ្រោះជាតិ ចា ក៏ដូចជាគណៈបកប្រជាជនកម្ពុជាព្យាយាមរកអានេះនៅពីក្រោយកូនអ៊ំទេ ចាអុយរោចង់អុយគេយាមរោចាអី បាទអ៊ំសំណូមពរទេមិនចឹងអ៊ំសំណូមពរទៅគណៈបក ចា ពីរ ខ្ញុំសុំសនំពោគណៈបកនេះប្រជាជនកម្ពុជាឲ្យជួយរោអ្នកដែលនៅពីខាងក្រោយខ្ញុំខាងព្រោះខ្ញុំជាម្ដាយអុយដេកនេះណាដេក កូនអ៊ំនៅគេថាជួបសម្លាប់ណា នោះឯងជួបសម្រាប់នោះព្រោះខ្ញុំស្នះកូនណាស់ខ្ញុំមិនបានទៅឲ្យកូនធ្វើរបៀបចាស់ទេ តែកូនអ៊ំពិតប្រកបមែន កាត់មែន កូនពិតតែម្ដង ចាហើយខ្ញុំមិនបានទៅធ្វើចាស់ទេសុំសនំ សូមឲ្យគណៈបកចាំឲ្យគណៈបកសង្គ្រោះជាតិ សុំឲ្យគណៈបកសង្គ្រោះជាតិ និងគណៈបកប្រជាជន ជួយដោះស្រាយខ្ញុំឲ្យរោពីខាងក្រោយនោះឲ្យបានឃើញច្បាស់លើចេះខ្ញុំផង គណៈបកទាំងពីរអ៊ំ គណៈបកទាំងពីរ ប៉ុន្តែអ៊ំតាមមើលទៅបើក្នុងចិត្តអ៊ំគិតថាប្រកាសជាមានប្រកបកូនអ៊ំមិនបាញ់មក ចាតើនេះខ្ញុំនេះមកយកវាតែធ្វើចាស់នោះណា បាទ នោះឯង ច
ចឹងអ៊ំសំណុំពរតឡាការហ្នឹងវិញមុខអ្នកដែលនៅវៀងនំ នៅពីក្រោយ បាទអ្នកនៅពីក្រោយ ចាចាអេអុយវេគេខ្ញុំផងผมភ្លឺអុយកូនខ្ញុំនេះវាញ៉ៃវាមិនបានញ៉ៃថាតែខ្លួនវានេះអានេះវាខ្លាចហើយសុំអុយនេះគណៈបកទាំងពីរជួយខ្ញុំនេះនៅគណៈបកប្រជាជនខ្ញុំគោរពបោះឆ្នោតអុយគ្រប់រាល់ឆ្នាំនេះ